ស្ងាត់ស្ងាត់ណាស់បងប្អូនចាកនឹកឃើញមិនឃើញទេកនឹកឃើញស្លាប់ហើយចាដោយសារតែយើងហូបសាច់ជ្រូកសាច់គោសាច់មឿនចាសាច់ទាអីចាយើងហូបរាល់ថ្ងៃប្រហុកអាំងប្រហុកចៀននឹងហូបរាល់ថ្ងៃបងប្អូនប៉ុន្តែថ្ងៃនេះគឺយើងមកហូបរបស់ផ្លែកចាផ្លែកជាងគេទៀតបងប្អូនផ្លែកនេះផ្លែកសៅសាខ្ញុំមិនដែលបានស្លទឹមស្លងហ្នឹងឯងចាគេចាស់គេថ្មីយើងបងប្អូនចាមុខម្ហូបនេះដែរចាឥឡូវនេះយើងមកធ្វើការស្លាប់ហើងបងប្អូនយប់ហើយគេឆ្លៀតស្លាប់ហើងតិចទៀតទៅ ស្លាប់មិនស្លាប់ហើយតែគេហៅសម្លក់បងប្អូនសម្លក់សម្លអូសម្លក់សម្លឹងចាអូដាក់ត្រីដាក់នងដាក់ល្ពៅអូដាក់ឈ្មោះគ្នាបងប្អូនសាត្រីហ្នឹងឆ្អិនស្រេចហើយបងប្អូនសាមានទុកបបាក់ទុកយូរបងប្អូនក៏ដាក់ចូលគ្នាតែម្ដងចាដោយសារតានងល្ពៅល្ពៅហ្នឹងវាដាក់មុនរៀងផុយក្រិនហើយគេដាក់នងដាក់ត្រីចូលស្រេចមកគឺចេញជាតិសាហាវបងប្អូនបន្ថែមទៀតមកក៏យើងចាប់ដើមបើកសរុបយ៉ាងមកចាឥឡូវដាក់ផ្សិតចូលអូចាផ្សិតយើងក៏ឆាប់ផុយដែរបងប្អូនចាចាក់ទឹកត្រីចូលមកវែកមក ចាសន្លខ្ញុំគឺដាក់ប្រហុកប្រប៉ិនក៏ដៃបងប្អូនអើយចាដាក់ទឹកត្រីខែមតិចទៀតមកប៊ីចេងស្ករអំបិលចាផ្សំគ្រឿងរសជាតិចូលគ្នាមកចាដំខ្ទឹមនៅអ៊ុយដាក់គល់ដាក់គ្រឿងអស់ហើយគ្រឿងគ្រិចយើងបានបង្ហាញពុកម៉ែបងប្អូនរៀនមុននេះដាក់ដាំទឹកមុននោះបងប្អូនចាគឺខ្ញុំដាក់គ្រឿងមុនចាគ្រប់ទុកបានធូរមកចា5នាទីមកគឺពុះហើយឆ្អិនបងប្អូនអូយភ្លក់ជាតិសាហាវថែមខ្វះថែមអំបិលទៀតនេះថែមតិចទៀតបងប្អូនចាសាស្ទឺចាស្ទឺបងប្អូនដាក់លើកម្ទេសព្រីម្ទេសសចា ស្លឹកបាស្លឹកអុយមកគូអេមសេមតែម្ដងបងប្អូនឥឡូវនេះសម្លក់យើងក៏បានឆ្អិនដែរបងប្អូនសម្លក់សម្លសម្លឹងនេះសម្លក់សម្លប្រហើអូយបងប្អូនជាតិលពៅដុះលពៅមួយមួយមុនអូថែមម្ទេសចាសាម្ទេសនេះវាថ្លៃជាងគេបងប្អូនដាក់លើកនេះលាក់ទៀតអូយអាស្លឹកអាផ្លែម្ទេសនេះវាថ្លៃ1គីឡូ20000ជាង30000បងប្អូនអាម្ទេសឲ្យសត្វយើងមិនធម្មតាមែនបងប្អូនឥឡូវនេះវីដេអូយើងគឺចាប់បងប្អូនស្លាប់ប្រហើសម្លក់ប្រហើក៏យើងរួចរាល់អស់ហើយបងប្អូនចានេះឥឡូវចាប់ដើមឆ្អិនអស់ហើយជាតិសាហាវបងប្អូនស្លមួយឆ្នាំហូបតែមិនអស់ទេមកគ្រួសារចាឥឡូវឌូចិត្តចេកនេះចិត្តខាងម្នាក់មកកូនចានម្នាក់កូនចានគឺរួចជាការស្រេចចាឥឡូវវីដេអូនេះខ្ញុំគឺអស់ប៉ុណ្ណេះបងប្អូនចាជាចុងក្រោយនេះខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលចិត្តតាមដាន page ស្រីអាយតាំងពី1ឆ្នាំមុន2ឆ្នាំមុនចារហូតដល់ពេលនេះមិនទាន់អាចថាស្នើរកលុយបានទេបងប្អូនចាដោយសារតែអត់មានសមត្ថភាពក្នុងការផលិតវីដេអូចាទៅវីដេអូយើងមិនចេះផ្ទុះមិនចេះរីកគេទេបងប្អូនអើយចានៅតំតែនតែនេះបងប្អូនចាដល់ណាបានបានយើងម្ដងទេឃើញតែគេគេរហូតចាឥឡូវវីដេអូយើងចាប់បងប្អូនមើលសឡអូជាតិសាហាវបងប្អូនអូឃើញក្បាលត្រីមុខជាតិសាហាវត្រីអាំងទៀតបងប្អូនអើយជាតិចាអរគុណ។